ាគមន៍មកកាន់វគ្គព័ត៌មានសុខាប្រចាំសប្តាហ៍យើងងាកទៅមើលព័ត៌មានទីមួយដែលទទួលបានការចាប់អារម្មណ៍ខ្លាំងគឺទាក់ទងនឹងវិស័យកសិកម្មនាយសង្សេតបានប្រកាសលក់ផ្ទះដើម្បីព្យាបាលជំងឺឪពុកនិងបងប្រុសដោយសារតែជំងឺឪពុកដែលឈឺច្រើនឆ្នាំហាក់មិនធូរស្រាលនោះបូកថែមទាំងជំងឺប្អូនប្រុសដែលឈឺជាង10ឆ្នាំមកនេះគ្រូពេទ្យបង្ហាញតម្រុយថាអាចមានសង្ឃឹមព្យាបាលជាសះស្បើយប៉ុន្តែត្រូវការប្រាក់ច្រើនពេលនេះនីសងសេតបានប្រកាសលក់ផ្ទះរបស់ខ្លួនជាបន្ទាន់ដើម្បីយកប្រាក់ទៅបង់ថ្លៃព្យាបាលនីសងសេតប្រាប់ថាប្អូនប្រុសទី7របស់លោកដែលមានជំងឺមេរោគក្នុងខ្លួនជាង10ឆ្នាំមកហើយនោះបានចំណាយលើការព្យាបាលអស់ជាច្រើនណាស់ទាំងការទៅព្យាបាលនៅក្រៅនិងក្នុងស្រុកមកថ្មីនេះបានទៅព្យាបាលនៅប្រទេសថៃហើយគ្រូពេទ្យនៅទីនោះបានប្រាប់ថាជំងឺនេះអាចព្យាបាលបានប៉ុន្តែត្រូវចំណាយប្រាក់ច្រើនរហូតដល់ទៅ $150,000ដោយគ្រូពេទ្យសន្យាថានឹងព្យាបាលឲ្យជាសះស្បើយតែម្ដងលោកបន្តថាបច្ចុប្បន្នប្អូនប្រុសរបស់លោកកំពុងតែសម្រាប់ព្យាបាលនៅមន្ទីរពេទ្យប្រទេសថៃស្រាប់ហើយជាធម្មតា10ថ្ងៃទៅជាង10ថ្ងៃត្រូវទៅបញ្ចូលជាម្ដងដែលកន្លងមកធ្លាប់ព្យាបាលនៅប្រទេសវៀតណាមនិងមន្ទីរពេទ្យកាឡាម៉ែតកូនប្រុសរបស់តារាកំ pl ែងនីសងស៊ីបានបន្តឲ្យដឹងថាគ្រូពេទ្យនៅប្រទេសថៃបានបំខួរឆ្អឹងបងប្អូនប្រុសរបស់លោកទៅពិនិត្យហើយឃើញថាអាចយកខួរឆ្អឹងរបស់បងប្អូនប្រុសរបស់លោកទាំងអស់ទៅបណ្ដោះកោសិកាលើដងខ្លួនប្អូនប្រុសរបស់លោកបាននោះនឹងអាចជាបាលជំងឺប្អូនប្រុសទី7របស់លោកជាសះស្បើយជាមិនខានទន្ទឹមគ្នានេះក្រុមគ្រួសារក៏មានបំណងយកនីសងស៊ីដែលជាឪពុកទៅព្យាបាលនៅទីនោះផងដែរបន្តអីតារាកំ pl ែងជើងចាស់រូបនេះបានកើតជំងឺលើឈាមជាង3ឆ្នាំមកហើយប៉ុន្តែហាក់មិនប្រសើរសោះនិស្សិតលើកឡើងថាតាំងពីឪពុកខ្លួនធ្លាក់ខ្លួនឈឺមកគឺមិនអាចសម្ដែងសិល្បៈសោះតែម្ដងកូនចៅទាំងអស់គឺជាអ្នករកប្រាក់ជួយផ្គត់ផ្គង់គ្រួសារទាំងការចាយវាប្រចាំថ្ងៃក៏ដូចជាការបង់ថ្លៃព្យាបាលតាមការលើកឡើងរបស់និស្សិតលោកមានបងប្អូនបង្កើត8នាក់ប្រុស3ស្រី5ហើយប្អូនប្រុសទី7ដែលឈឺជាង10ឆ្នាំមកនេះមានឈ្មោះស៊ុនស៊ឺតវ័យ31ឆ្នាំផ្ទះដែលដាក់លក់ខាងលើមានទីតាំងស្ថិតនៅភូមិសុពណ៌សង្កាត់គោករកាខណ្ឌព្រែកភ្នៅរាជធានីភ្នំពេញដោយលោកបានដាក់លក់ក្នុងតម្លៃ $200,000អាចចរចាបានបងប្រុសកញ្ញាស៊ុនស្រីពេជ្របានថ្លែងចុងក្រោយថាប្រសិនបើផ្ទះនោះលក់ដាច់ភ្លាមៗក្រុមគ្រួសារមិនបង្អង់យូរឡើយពលគឺនាំតារាសង្ស៊ីដែលជាឪពុកទៅព្យាបាលនៅប្រទេសថៃភ្លាមៗតែម្ដងអកូនយើងសូមងាកទៅមើលព័ត៌មានទី2វិញដែលយុវជនមួយក្រុមបានចំណាយពេលវេលាផ្ទាល់ខ្លួនដើម្បីធ្វើជាកំបិតនិងដាវបុរាណដើម្បីដាក់តាំងពិព័រណ៍នៅក្នុងកម្មវិធីអង្គរសង្គ្រាមក្រុមកីឡាករល្បុក្កតោខ្មែរកំពុងដុតដៃដុតជើងយ៉ាងមមាញឹកក្នុងការសម្រុកផលិតដាវកំបិតនិងអាវុធបុរាណតាមសម័យកាលនានារបស់ខ្មែរត្រៀមសម្ដែងនិងដាក់តាំងបង្ហាញដល់សាធារណជនភ្ញៀវជាតិនិងអន្តរជាតិបានទស្សនានៅអង្គរសង្គ្រាមលើទឹកដីអង្គរនៃខេត្តមេសាខាងមុខលោកដារ៉ាដែលជាកីឡាករជម្រើសជាតិល្បុក្កតោផងនោះបានឲ្យ30ដេលីដឹងថាក្រុមការងាររបស់លោកបានចំណាយពេលវេលាសម្រាប់ពីការងារផ្ទាល់ខ្លួនមកដំអាវុធទាំងនេះលោកបានបន្ថែមថាដើកំបិននិងសត្រាវុធទាំងនេះផលិតឡើងទៅតាមក្រិតក្រមបុរាណតាមរយៈការស្រាវជ្រាវនិងយកគំរូតាមអាវុធបុរាណរបស់បុព្វបុរសខ្មែរកីឡាករល្បុក្កតោរូបនេះបានបន្ថែមថាដើនីមួយៗត្រូវបានដំដោយប្រិតប្រៀងនិងចំណាយពេលវេលាយូរទម្រាំសម្រាប់ក្រុមជាងស្ម័គ្រចិត្តរបស់លោកមានការនៅហត់ច្រើនតែរីករាយក្នុងការផលិតដាវកំបិតទាំងនេះឲ្យលេចឡើងនៅវិចិត្រភាពព្រោះវាជាការងាររួមសម្រាប់ជាតិតាមគម្រោងកីឡាករល្បុក្កតោរូបនេះអះអាងថាយ៉ាងហោចណាស់ពួកគេនឹងផលិតដាវកំបិតបាន200ដើមសម្រាប់ត្រៀមការសម្ដែងនិងតាំងបង្ហាញនៅអង្គរសង្គ្រាមនិងកម្មវិធីនានាទំនោរដ៏ពេញនិយមមួយគឺការផលិតវីដេអូដោយខ្លួនឯងហើយបង្ហោះនៅលើបណ្ដាញសង្គមដែលគេហៅថា vlog នោះឥឡូវនេះយើងមកជួបជាមួយនឹង vlogger ដ៏ល្បីម្នាក់ដែលគាត់ចែករំលែកអំពីរបៀបផលិតវីដេអូដោយខ្លួនឯង
Achilles and his gold, Achilles and his gold. Vlog មកពីពាក្យពេញថា video vlog ឬក៏ video log គឺសំដៅទៅលើការផលិតវីដេអូនៃខ្លួនឯងព្រឹត្តិការណ៍ឬក៏បរិយាកាសណាមួយចូលក្នុងបណ្ដាញអ៊ីនធឺណិតប្រភេទវីដេអូ vlog ដែលពេញនិយមបំផុតច្រើនមាននៅលើគេហទំព័រ YouTube បច្ចុប្បន្នការធ្វើ vlog កំពុងមានសន្ទុះខ្លាំងជាពិសេសយុវវ័យជុំវិញពិភពលោករួមទាំងកម្ពុជាផងដែរលោកខុនអាវ៉ាត់គឺជាអ្នកធ្វើ vlog វ័យក្មេងដែលមានឈ្មោះល្បីមួយរូបក្នុងចំណោមកំពូលអ្នកធ្វើ vlog ល្បីៗនៅស្រុកខ្មែរបានប្រាប់ថាបើសិនចង់ធ្វើ vlog មួយមិនចាំបាច់ទាល់តែមានកាមេរ៉ាថ្លៃនោះទេថាប៉ុណ្ណឹងវ័យ23ឆ្នាំខាងលើបាននិយាយថាបើសិនជាចង់ធ្វើឲ្យវីដេអូមួយចេញមកត្រជាក់ភ្នែកនិងមានភាពទាក់ទាញគឺត្រូវតែជាវីដេអូដែលថ្មីកែច្នៃប្រឌិតសកម្មភាពតួអង្គហើយអ្វីដែលមិនអាចខ្វះបានគឺបច្ចេកទេសចំណុចសំខាន់គឺការ edit ពួកនៅពេលដែលដល់ editing process យើងអង្គុយចំណាយពេលយូរបើទោះបីជាវីដេអូនឹងវាចេញមក2នាទី3នាទីក៏ដោយប៉ុន្តែនៅពេលដែលយើងកាត់យើងចំណាយពេលយូរមិនមែនថាយើងកាត់ហើយឯងជួនកាលមានពេលខ្លះកាត់ហើយអញ្ចឹងចិត្តចប់ហើយណាត្រឡប់មកមើលថាវិញហើយមានអារម្មណ៍ថាអត់ពេញចិត្តប្រឡែងបច្ចេកនឹងចោលប្រឡែងបច្ចេកនឹងចោលយើងរើសយកចម្រៀងថ្មីឬក៏យើងរើសយកភ្លេងថ្មីហើយធ្វើវីដេអូថ្មីយកមកយល់ហើយនៅពេលដែលយើង edit យើងជួយយើងគិតអំពីកម្មភាពណាដែលសមអាចឲ្យនឹងភ្លេងនៅក្នុងណាឡើងចូលវិញចឹងហើយមួយទៀតឡើងតប្លង់សំខាន់យើងនៅពេលដែលយើងតប្លង់វាមើលទៅសមគ្នាអត់បើសិនជាយើងអាចតឲ្យមើលទៅសមគ្នាវាថាវាយើងមានsequence ចឹងទៅអ្នកមើលគាត់អារម្មណ៍គាត់តាមវាអារម្មណ៍តាមចាព្រោះគេក៏គេ slow លើកដៃលើកជើងអីចឹងស្រាប់តែទៅណាអីផ្សេងមកលឿនគ្រប់ថាភ្លេងអត់តនេះដល់យ៉ាអានេះនេះគឺសំខាន់ហើយពេលខ្លះ transition ដូចនៅខ្មែរយើងឃើញគេប្រើប្រាស់ transition smooth ស្រួលមកស្រួលចាក់ស្រួលឡើងចាក់ស្រួលឡើងណាហើយយើងត្រូវកំណត់ថាកន្លែងណាដែលអាចប្រើបានកន្លែងណាដែលអាចប្រើបានព្រោះតាមខ្ញុំផ្ទាល់ហ្មងខ្ញុំអត់សូវចង់ប្រើប្រាស់ transition នឹងច្រើនពេកទេព្រោះនៅពេលដែលយើងប្រើ transition នឹងច្រើនពេកវាប៉ះពាល់ដល់វីដេអូអ្នកដឹកនាំរបស់វ៉ាប់ចូលបានប្រាប់ថាជាក់ស្ដែងដូចជាពេលថតនៅម៉ាល់ឌីវក្រុមរបស់លោកបានបាត់ GoPro ពេលនោះគ្មានជំរើសនោះទេត្រូវតែថតប្រើទូរស័ព្ទហើយនឹង drone ដូច្នេះហើយបច្ចេកទេសថតនិងបច្ចេកទេសកាត់តពិតជាសំខាន់និយាយតាមត្រង់ទៅសម្រាប់ថតកាមេរ៉ាគឺអត់ចោលជាបញ្ហាទេអត់ចោលជាបញ្ហាព្រោះអីខ្ញុំបានធ្វើវីដេអូដែលយើងប្រើទូរស័ព្ទម្ដងហើយវីដេអូមកវិញពួកពេលហ្នឹងយើងទៅមកវិញហ្នឹងយើងបាត់ GoPro ពេលដែលបាត់ GoPro នេះយើងអត់មានជំនឿអញ្ចឹងមានតែទូរស័ព្ទទូរស័ព្ទហើយនឹង drone ទូរស័ព្ទហើយនឹង drone យើងកន្លែងខ្លាំងណាដែលនៅលើមេឃអានឹង drone ខ្លាំងណាដែលនៅលើដីនៅក្នុងទឹកនឹងទូរស័ព្ទលោកនឹងសមាជិកក្រុមមានកលបំណងចង់សັບស្ដាយតំបន់ទេសចរក្នុងស្រុកឲ្យគេស្គាល់ច្រើនជាពិសេសអ្នកចូលចិត្តផ្សងព្រេងនិងបោះតង់ចូលព្រៃជាដើមនាសិកឆ្នាំទី4នៅវិទ្យាស្ថានការបរទេស IFL លោកខុនអាវ៉ាត់ក្រៅពីជា vlogger លោកក៏ជាអ្នកដឹកនាំសម្ដែង music video របស់ One Chesda សម្រាប់ IM Original ដែលនឹងចេញក្នុងពេលឆាប់ៗខាងមុខ
អរគុណដល់ប្រិមិត្ត30ទីលីដែលបានទស្សនាវីដេអូនេះតាំងពីដើមដល់ចប់យើងនឹងជួបគ្នានៅសប្តាហ៍ក្រោយជាមួយនឹងព័ត៌មានថ្មីៗផ្សេងទៀតអរគុណប្រឡំលោកសបាយ